តុផលដែលព្រះយេស៊ូវយាងមកសុគត10ដើម្បីប្រទានមូលដ្ឋាននៃការរាប់ជាសុចរិតដល់យើងដូច្នេះដែលបានរាប់ជាសុចរិតដោយសារព្រះលិខិតទ្រង់រ៉ូមជំពូក5ខ9តែដោយពឹងអាងដល់ព្រះគុណទ្រង់នោះបានរាប់ជាសុចរិតទៅទេដោយសារសេចក្តីប្រោសលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវរ៉ូមជំពូក3ខ24ត្បិតយើងយល់ថាមនុស្សបានរាប់ជាសុចរិតដោយសារជំនឿមិនមែនដោយការប្រព្រឹត្តតាមក្រឹតវិន័យទេរ៉ូមជំពូក3ខ28ព្រះគម្ពីរសញ្ញាថ្មីកែសម្រួលឆ្នាំ2014ការរាប់ជាសុចរិតនៅចំពោះព្រះភ័ក្រព្រះជាម្ចាស់និងការទទួលការអត់ទោសពីព្រះជាម្ចាស់គឺមិនដូចគ្នាទេការរាប់ជាសុចរិតនៅក្នុងបន្ទប់សាវនាការមិនដូចគ្នាទៅនឹងការទទួលការអត់ទោសនោះទេការទទួលការអត់ទោសគឺមានន័យថាខ្ញុំជាប់ពីរត់តែគេមិនកាត់ទោសអំពើឧក្រិដ្ឋរបស់ខ្ញុំឡើយការរាប់ជាសុចរិតមានន័យថាគេបានព្យាយាមរកកំហុសប៉ុន្តែគេបែរជាឃើញថាខ្ញុំគ្មានកំហុសដូច្នេះខ្ញុំអាចពោលថាខ្ញុំជាមនុស្សសុចរិតតាមរយៈព្រះយេស៊ូវខ្ញុំគ្មានទោសទៀតទេចៅក្រមក៏ប្រកាសថាបុគ្គលនោះគ្មានទោសទេពាក្យសុចរិតគឺជាពាក្យដែលគេប្រើនៅក្នុងសាវនាការពាក្យនេះជាការប្រកាសពីភាពសុចរិតរបស់បុគ្គលណាម្នាក់វាគឺជាការវិនិច្ឆ័យរបស់តុលាការការវិនិច្ឆ័យថាបុគ្គលណាម្នាក់ថាសុចរិតមិនបានធ្វើឲ្យបុគ្គលនោះក្លាយជាមនុស្សសុចរិតទេតែវាជាការប្រកាសថាបុគ្គលម្នាក់នោះសុចរិតការប្រកាសថាបុគ្គលណាម្នាក់សុចរិតទាល់តែអ្នកប្រកាសនោះជាបុគ្គលសុចរិតជាមុនយើងអាចឃើញការនេះយ៉ាងច្បាស់នៅពេលដែលព្រះគម្ពីរប្រាប់យើងពីការឆ្លើយតបរបស់បណ្ដាជនទៅនឹងសេចក្តីបង្រៀនរបស់ព្រះយេស៊ូវដោយពួកគេទទួលស្គាល់ថាព្រះជាម្ចាស់សុចរិតលូកាជំពូក7ខ29នេះមិនមែនមានន័យថាពួកគេបានធ្វើឲ្យព្រះជាម្ចាស់សុចរិតទេពីព្រោះទ្រង់សុចរិតរួចទៅហើយតែវាមានន័យថាពួកគេបានប្រកាសថាព្រះជាម្ចាស់សុចរិតការលូតលាស់ខាងសីលធម៌ដែលកើតឡើងដោយសារយើងជឿទុកចិត្តលើព្រះគ្រីស្ទនោះមិនមែនហៅថាការរាប់យើងជាសុចរិតនោះទេតាមធម្មតាព្រះគ្រីស្ទហៅការនោះថាការញើសជាបរិសុទ្ធដែលជាដំណើរនៃការផ្លាស់ប្រែពីអាក្រក់ទៅល្អការរាប់ជាសុចរិតមិនមែនមានលក្ខណៈដូចជាការញើសជាបរិសុទ្ធនោះទេហើយក៏មិនមែនជាការកើតឡើងតាមលំដាប់លំដោយនោះដែរតែគឺជាសេចក្តីប្រកាសមួយដែលកើតឡើងក្នុងមួយរំពេចវាដូចជាការដែលចៅក្រមបានចេញសេចក្តីប្រកាសមួយថាសុចរិតត្រឹមត្រូវការគោរពតាមច្បាប់គឺជារបៀបដ៏សាមញ្ញមួយដើម្បីទទួលបានការរាប់ជាសុចរិតនៅក្នុងសាលក្រមរបស់មនុស្សក្នុងករណីនោះក្រុមប្រឹក្សាតុលាការនិងចៅក្រមប្រកាសពីសេចក្តីពិតថាអ្នកបានគោរពតាមច្បាប់ពួកគេបានរាប់អ្នកជាមនុស្សសុចរិតប៉ុន្តែនៅចំពោះបាលាំងរបស់ព្រះជាម្ចាស់វិញយើងមិនបានកាន់តាមច្បាប់ទេដូច្នេះបើការរាប់ជាសុចរិតយោងតាមការកាន់តាមឬមិនកាន់តាមច្បាប់នោះយើងគ្មានសង្កឹមថាព្រះជាម្ចាស់នឹងរាប់យើងជាសុចរិតនោះទេព្រោះគ្មានបុគ្គលណាមួយដែលអាចធ្វើតាមច្បាប់របស់ព្រះជាម្ចាស់បានទាំងស្រុងនោះទេសូម្បីតែព្រះគម្ពីរចែងថាអ្នកណាដែលរាប់មនុស្សអាក្រក់ជាឥតមានទោសអ្នកនោះជាទីស្អប់ខ្ពើមដល់ព្រះយេហូវ៉ាសុភាសិតជំពូក17ខ15ប៉ុន្តែគួរឲ្យអស្ចារ្យមែនព្រោះតែព្រះគ្រីស្ទ
នោះព្រះគម្ពីរក៏បានចែងផងដែរថាព្រះជាម្ចាស់ប្រោះឲ្យមនុស្សថ្មិលល្មើសបានសុចរិតជាអ្នកដែលជឿទុកចិត្តលើព្រះគុណរបស់ទ្រង់រ៉ូមជំពូក4ខ5មើលទៅព្រះជាម្ចាស់ហាក់បីដូចជាកំពុងតែប្រព្រឹត្តរឿងគួរឲ្យស្អប់ខ្ពើមហេតុអ្វីបានជាវាមិនគួរឲ្យស្អប់ខ្ពើមឬដោយដែលព្រះគម្ពីរបានពណ៌នាថាតើព្រះអង្គប្រោសមនុស្សឲ្យបានសុចរិតដើម្បីសម្ដែងថាព្រះអង្គសុចរិតហើយប្រោសអ្នកដែលជឿលើព្រះយេស៊ូវឲ្យបានសុចរិតផងដែរដោយរបៀបណារ៉ូមជំពូក3ខ26មានហេតុផល2យ៉ាងដែលបង្ហាញថាវាមិនគួរឲ្យស្អប់ខ្ពើមនោះឡើយនៅចំពោះព្រះជាម្ចាស់ក្នុងការដែលទ្រង់រាប់មនុស្សថ្មិលល្មើសដែលបានទុកចិត្តទ្រង់ថាជាមនុស្សសុចរិតនោះហេតុផលទី1ព្រះគ្រីស្ទបានខ្ចាយព្រះលោហិតរបស់ទ្រង់ដើម្បីលុបទោសកំហុសនៃអំពើឧក្រិដ្ឋរបស់យើងចោលដោយដែលព្រះគម្ពីរចែងថាយើងបានសេចក្តីប្រោសលួសនៅក្នុងព្រះរាជបុត្រានោះដោយសារព្រះលោហិតទ្រង់អេភេសូជំពូក1ខ7ប៉ុន្តែនោះគឺគ្រាន់តែជាការដកនៅទោសកំហុសរបស់យើងចោលតែប៉ុណ្ណោះការនោះមិនបានប្រកាសថាយើងសុចរិតនោះទេការលុបចោលនៅការដែលយើងមិនបានគោរពតាមច្បាប់គឺមិនដូចគ្នាទៅនឹងការប្រកាសថាយើងជាអ្នកគោរពច្បាប់ម្នាក់នោះទេនៅពេលដែលគ្រូម្នាក់លុបបញ្ជីនៃការប្រឡងរបស់សិស្សមួយក្រុមដែលទទួលបាននិទ្ទេសខ្សោយចោលគឺមិនដូចគ្នាទៅនឹងការប្រកាសថាអ្នកទាំងនោះមាននិទ្ទេសល្អនោះទេប្រសិនបើធនាគារបានលើកលែងឲ្យខ្ញុំរួចពីបំណុលដែលខ្ញុំជំពាក់គេនោះមិនមែនមានន័យថាគេហៅខ្ញុំជាអ្នកមាននោះដែរដូចគ្នានេះដែរការលុបចោលនៅអំពើបាបរបស់យើងគឺមិនដូចទៅនឹងការប្រកាសថាយើងជាមនុស្សសុចរិតនោះឡើយការលុបចោលត្រូវតែមានព្រោះការនេះជាការសំខាន់ក្នុងការរាប់ជាសុចរិតប៉ុន្តែមិនត្រឹមតែប៉ុណ្ណោះទេនៅមានហេតុផលមួយទៀតដែលថាព្រះជាម្ចាស់មិនគួរឲ្យស្អប់ខ្ពើមឡើយក្នុងការដែលទ្រង់រាប់មនុស្សអាក្រក់ថាជាមនុស្សសុចរិតដោយសារជំនឿនោះដើម្បីឲ្យដឹងច្បាស់បន្ថែមទៀតអំពីមូលហេតុនេះសូមស្ដាប់ជំពូកបន្ទាប់